នេះកំពុងកំពុងតេស្តសំឡេងឲ្យភ្ញៀវអញ្ចឹងណានិយាយប៉ុន្តែតេស្តហើយហីមិនថានេះតេស្តហើយគឺដល់វគ្គស្ដាប់លេងកម្សាន្តម្ដងអញ្ចឹងហ្នឹងហើយតាមបទចម្រៀងអញ្ចឹងដល់ចម្រៀងលងលួចតាមអញ្ចឹងនេះអវ៉ាន់នេះគឺធ្វើអបលោទាំងអស់ហ្មងទាំងលើទាំងក្រោមធ្វើទាំងអស់ សុំថតទៅលើខាងលើហ្នឹងមែនសុំស្អាតដែរដែរមែនថតទឹកដៃដូចអត់ដូចមុនសោះទឹកដៃមនុស្សធ្វើដែរដែរចេញមកដែរដែរស្អាតដែរដែរហ្នឹងហើយនេះអបលោនេះក៏អញ្ចឹងដែរហ្នឹងហើយបងប្អូនពិនិត្យមើលលេងថាតែនេះជាអបលោស៊ីនវាអបលោស៊ីនវារៀងកាញ់កាញ់ខុសគេពួកហ្នឹងហ្នឹងហើយតែគាត់ថាយើងពិនិត្យមើលទៅចំពោះយើងមើលហ្នឹងហើយវាថាមិនមែនមើលមិនដឹងទេតែវាសឹងតែមើលដឹងតែធ្វើសម្រាប់បងប្អូនដែលមានបញ្ហាខូចអាចតាក់ទងមកនេះមកដៃទី1មកល្អគឺធ្វើទៅវិញស្អាតបងប្អូនធ្វើទៅធ្វើបងប្អូននឹកពេញចិត្តហ្មងអញ្ចឹងណាតែបើថាមកដៃទី2ដៃទី3អីពិបាកស្អាតតិចដោយសារធ្វើតពីគេអញ្ចឹងរៀងដូចស្រាប់តែធ្វើតយើងពិបាកតិចតែបើថាមកធ្វើដៃទី1ធានាតែរូបរាងស្អាតហ្មងបើយើងធ្វើតពីគេសំឡេងយើងដឹងថាដូចដើមអីវិញបានធ្វើបោះធ្វើតក៏ធ្វើសំឡេងដូចដើមបានទេប៉ុន្តែអាចបាត់បង់សោភ័ណភាពចឹងណាអានេះសម្រាប់បាសនេះរូបរាងមិនថ្មីទេតែឧបលោមើលទៅផ្សេងហ្នឹងស្អាតចេះហ្មងនេះបាទនេះសណាញ់សណាញ់សណាញ់យើងច្រេះហើយដែរអញ្ចឹងណាមើលទូរស័ព្ទទៅណាហ្នឹងហើយយើងស្ទើរបានយើងស្ទើរហើយចាស់ហើយចឹងឥឡូវពវល់ទៅមើលខាងក្រៅយើងមកចឹងដូចមេក៏បានទៀតហ្នឹងបងមេបានទៀតចឹងបងប្អូនមានបញ្ហាចង់ទៅលើ Audi ហ្នឹងហើយចង់បានឲ្យគុណភាពចង់បានសម្រស់ស្អាត 28 G2 11 G2 ហ្នឹងទៅមកបានអញ្ចឹងណាសម្រាប់ដៃទី1មានថាបងប្អូនថាដៃគឺស្រួលបងប្អូនចូលទៅចូលកន្លែងមេមកគឺធានាទាំងគុណភាពធានាទាំងសោភ័ណភាពជូនបងប្អូនហើយមិនចំពោះការធានាមិនអបលោយើងធានារយៈពេល1ខែអញ្ចឹងណាបាទបងនិយាយពី1ខែតិចតួចបានអត់មិនអីទេមិនអីទេយើងនៅមើលជូនប៉ុន្តែគាត់ថានេះបងប្អូនយកទៅប្រើប្រាស់យើងមើលទៅលើ limit ទេមើលអញ្ចឹងណាដោយសារតែធម្មតាបាសប្រភេទនេះវាមាន limit វាយើងមើលទៅលើ limit វាទៅបើសិនជាប្រើក្នុង limit មិនតាណាវាទេបងប្អូនប្រើរាប់ឆ្នាំក៏មិនដែរអានេះសើបាសម្ចាស់គាត់ជួដឹងពី limit ហ្នឹងទេប៉ុន្តែគាត់ឲ្យគេខ្ចីឲ្យគេដៃច្រើនបាទដៃច្រើនម្ចាស់គេប្រើថ្ងៃប៉ុន្តែអ្នកដែលខ្ចីទៅបានថែអញ្ចឹងណាដល់ពេលអញ្ចឹងទៅបដាឲ្យខូចទៅនិយាយចំទៅធានាដូចជាយើងធានាជូនឲ្យគ្រាន់ថាបងប្អូនប្រើក្នុងលក្ខណៈថាកុំឲ្យផុត limit ណាផុតបន្តិចបន្តួចមិនជាបញ្ហាទេតែបើខ្លះបើកកប់អីវាអាចបដាខូចពួកកលឹមនេះវាមិនតម្រូវយើងបើកកប់ទេអញ្ចឹងណាយើងបើកមើលកម្រិតមួយថាបើយើងថែរបស់យើងមើលត្រឹមក្រហមទេចំណុចហ្នឹងកុំឲ្យតែវាលោតក្រហមវាធានាថាមិនខូចទៅណាទេតែបើថាទៅលើអេហ្គុយនេះវានិយាយចំគឺជារបត់ងាយខូចប៉ុន្តែទៅដល់អាយុកាលវាខូចហើយអញ្ចឹងអេហ្គុយនេះបងប្អូនបើកកំតិចបើកកំតិចដល់ខូចនឹងដល់ខូចសាប់អស់ក៏អេហ្គុយនឹងងាយខូចដែរតែបើវាខូចគឺវាខូចដល់អាយុកាលវិញទេអញ្ចឹងណាហ្នឹងហើយនៅតែអែមហ្នឹងហើយចឹងអត់ផុតដងទៀតទៅហ្នឹងហើយអូខេ តែបងប្អូនមើលតែរូបរាងហ្នឹងហើយអត់ទៅជាថ្មីទេហ្នឹងហើយអត់ទៅជាថ្មីប្រហែលទេតែមកដល់នេះបងប្អូនសម្រងទាំងគុណភាពភ្លេងទាំងទឹកដៃគឺធានាជូនហ្នឹងហើយព្រោះថាយើងមិនចង់និយាយថាមិនមែនជាបាសលើកទី1ដែលយើងធ្វើទេយើងធ្វើឡើងច្រើនគ្រាប់ទេជាច្រើនគ្រាប់ទេបាននេះអញ្ចឹងយើងដឹងពីនេះវាហើយឡងធ្វើវាអញ្ចឹងណាបាទអញ្ចឹងវីដេអូនេះមានប៉ុណ្្នឹងមែនទេបាទប៉ុណ្្នឹងឯងអរគុណបាទជម្រាបលា